លាតត្រដាងច្បាស់ច្បាស់វីតាល់រូបរាងថ្មីជាមួយខ្សែភាពយន្តមនុស្សពីងពាងថ្ងៃថ្មីសន្លាងឬ Spider-Man Brand New Day។ វីតាល់ដៃគូសហការប្រចាំប្រទេសកម្ពុជានៃខ្សែភាពយន្តមនុស្សពេញពីងថ្ងៃថ្មីសន្លាង ក្រុមហ៊ុន One More Group Vital បានប្រកាសជាផ្លូវការនៅភាពជាដៃគូសហការប្រចាំប្រទេសកម្ពុជាជាមួយខ្សែភាពយន្តលំដាប់ពិភពលោកមនុស្សពីងពាងថ្ងៃថ្មីសន្លាង Spider-Man Brand New Day ក្នុងនាមជាដៃគូសហការផ្លូវការប្រចាំប្រទេសកម្ពុជា។ ការប្រកាសនេះបានធ្វើឡើងក្នុងសន្និសីទសារព័ត៌មានដែលរៀបចំនៅរោងភាពយន្ត Legend Olympia ដោយមានការចូលរួមពីប្រធានធុរកិច្ចនៃក្រុមហ៊ុន One More Group Vital តំណាងផលិតកម្ម Hollywood Sony Pictures ប្រចាំប្រទេសកម្ពុជានៃក្រុមហ៊ុន Vestige Media Limited WML ថ្នាក់ដឹកនាំដៃគូសហការអ្នកសារព័ត៌មានអ្នកបង្កើតមាតិកានិងភ្ញៀវកិត្តិយសជាច្រើនរូប។ នេះជាកិច្ចសហការលើកទី3រវាង Vital និងផលិតកម្ម Hollywood Sony Pictures ដែលលើកដំបូងនៅឆ្នាំ2019ជាមួយខ្សែភាពយន្តមនុស្សពីងពាងឆ្ងាយពីផ្ទះឬ Spider-Man Far From Home និងលើកទី2នៅឆ្នាំ2021ជាមួយស្រឡាយបន្តនៃខ្សែភាពយន្តនេះគឺមនុស្សពីងពាងមកផ្ទះលែងកើតឬ Spider-Man No Way Home ដែលទទួលបានការគាំទ្រយ៉ាងខ្លាំងកកកពីសំណាក់អ្នកប្រើប្រាស់ Vital និងអ្នកនិយមទស្សនាកុនទូទាំងប្រទេសកម្ពុជា។ លោកហុងសុវណ្ណប្រធានធុរកិច្ចក្រុមហ៊ុន One More Group Vital បានមានប្រសាសន៍ថា Vital មានសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងដែលបានបន្តកិច្ចសហការជាមួយ Sony Pictures ជាលើកទី3តាមរយៈខ្សែភាពយន្ត Spider-Man Brand New Day។ កិច្ចសហការនេះមិនត្រឹមតែជាការចាប់ដៃគូផ្នែកទីផ្សារប៉ុណ្ណោះទេ ប៉ុន្តែជាការនាំយកបទពិសោធន៍ថ្មីប្រកបដោយភាពច្នៃប្រឌិតនិងភាពរំភើបជូនដល់អ្នកប្រើប្រាស់នៅកម្ពុជា។ លោកបានបន្តថាជាសក្ខីភាពថ្មីមួយដែលបង្ហាញពីការជឿជាក់និងទំនុកចិត្តលើ Vital ក្នុងនាមជាផលិតផលជាតិខ្មែរនិងជាម៉ាកទឹកពិសាឈានមុខមួយនៅកម្ពុជា។ ក្នុងន័យនេះកិច្ចសហការជាមួយខ្សែភាពយន្តមនុស្សពីងពាងថ្ងៃថ្មីសន្លាងមិនមែនគ្រាន់តែជាការចាប់ដៃគូផ្នែកទីផ្សារប៉ុណ្ណោះទេ ប៉ុន្តែជាការរួមបញ្ចូលគ្នារវាងម៉ាកទឹកពិសាដែលមានគុណភាពនិងស្តង់ដារអន្តរជាតិជាមួយនឹងខ្សែភាពយន្តលំដាប់ពិភពលោក។ លោកហៃប៊ុនមេងប្រធានតំណាងស្ទូឌីយោផលិតកម្ម Sony Pictures ប្រចាំប្រទេសកម្ពុជានៃក្រុមហ៊ុន Vestige Media Limited បានវាយតម្លៃខ្ពស់ចំពោះឋានៈដឹកនាំនិងក្រុមការងាររបស់ក្រុមហ៊ុន One More Group Vital ដែលតែងតែផ្ដល់នូវទំនុកចិត្តនិងបន្តកិច្ចសហការដ៏ល្អជាមួយខ្សែភាពយន្តលំដាប់ពិភពលោកមនុស្សពីងពាងតាំងពីឆ្នាំ2019មក។ លោកបន្តថាអ្វីដែលធ្វើឲ្យលោកកាន់តែមានមោទនភាពទៀតនោះគឺ Vital ជាក្រុមហ៊ុននិងផលិតផលខ្មែរតែមួយគត់ដែលបានសហការផ្សព្វផ្សាយដោយបោះពុម្ពការវេចខ្ចប់ផលិតផលទឹកពិសារបស់ខ្លួនជាមួយនឹងរូបភាពនៃកំពូលខ្សែភាពយន្ត Hollywood ដ៏ល្បីល្បាញប្រចាំឆ្នាំ2026ប្រកបដោយភាពច្នៃប្រឌិតជូនអ្នកប្រើប្រាស់។ ក្នុងឱកាសនេះ Vital បានបង្ហាញជាផ្លូវការនៅផលិតផលទឹកពិសា Vital ចំណុះ500មីលីលីត្ររូបរាងថ្មីដែលមានការរចនាពិសេសជាមួយនឹងខ្សែភាពយន្តមនុស្សពីងពាងថ្ងៃថ្មីសន្លាងចំនួន6តួអង្គនិងរចនាបថទាំងដបនិងកេះទឹកពិសា Vital ហើយនឹងចេញលក់ជាផ្លូវការលើទីផ្សារទូទាំងប្រទេសកម្ពុជាចាប់ពីថ្ងៃទី17ខែកក្កដាឆ្នាំ2026នេះតទៅជាមួយការផ្ដល់ជូននៅរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ទៀតរួមនឹងសកម្មភាពផ្សព្វផ្សាយជាច្រើននៅតាមរោងភាពយន្តទីតាំងផ្សព្វផ្សាយនានានិងតាមប្រព័ន្ធ Digital ដើម្បីឲ្យអ្នកប្រើប្រាស់ទូទាំងប្រទេសអាចចូលរួមនិងទទួលបានបទពិសោធន៍កាន់តែជិតស្និទ្ធជាមួយកិច្ចសហការរវាង Vital និង Spider-Man Brand New Day។ គួរបញ្ជាក់ផងដែរថាខ្សែភាពយន្ត Spider-Man Brand New Day ជាភាពយន្តមួយក្នុងចំណោមភាពយន្តដែលទស្សនិកជនទន្ទឹងរង់ចាំបំផុតប្រចាំឆ្នាំនេះដែលគ្រោងនឹងចាក់បញ្ចាំងជាផ្លូវការនៅគ្រប់រោងភាពយន្តក្នុងប្រទេសកម្ពុជាចាប់ពីថ្ងៃទី30ខែកក្កដាឆ្នាំ2026នេះតទៅ។